លើកដៃវាយម្ដាយជាញឹកញាប់ថែមទាំងប្រើកំបិតគម្រាមអាកម្ដាយខ្លួនឯងលោកថៃសុធុលអភិបាលខណ្ឌ7មករាបានទទួលព័ត៌មានថាមានករណីកូនប្រុសលើកដៃវាយម្ដាយញឹកញាប់និងគម្រាមអាកស្ត្រីជាម្ដាយបង្កើតនោះពេលនេះបានបញ្ជាឲ្យសមត្ថកិច្ចស្នើស្ត្រីជាម្ដាយដាក់ពាក្យបណ្ដឹងដើម្បីចាត់ការបន្តតាមផ្លូវច្បាប់ហើយហើយការនេះកើតឡើងនៅព្រឹកថ្ងៃទី20សីហាឆ្នាំ2024ទីតាំងផ្ទះលេខ 15E0Z ផ្លូវ166ក្នុងភូមិ1សង្កាត់អូររស័យទី3ខណ្ឌ7មករាស្ត្រីរងគ្រោះមានឈ្មោះសុកសុភាពអាយុ64ឆ្នាំមុខរបរលក់ដូរស្នាក់នៅផ្ទះកើតហេតុខាងលើរីឯជនល្មើសឈ្មោះយានចំណានអាយុ37ឆ្នាំមុខរបរមិនពិតប្រាកដស្នាក់នៅម្ដុំខណ្ឌសែនសុខតែងតែមកលេងផ្ទះម្ដាយនិងទាលុយហើយពេលទាមិនបានកូនដេរឆាននេះតែងវាយដាល់ម្ដាយរហូតរបួសភ្នែកចំខៀវនិងប្រើពាក្យគំរាមអាកសម្លាប់ថែមទៀតដោយសារសកម្មភាពនេះកើតឡើងញឹកញាប់ហើយសមត្ថកិច្ចធ្លាប់ចាប់ជនល្មើសជាកូនទៅមណ្ឌលអប់រំដែរប៉ុន្តែម្ដាយចេះតែអាណិតក៏មិនបានដាក់ពាក្យប្តឹងព្រោះចង់ទុកឱកាសឲ្យកូនកែខ្លួនដែលឡែកករណីនេះសមត្ថកិច្ចបានចុះទៅខាត់ខ្លួនតែជនល្មើសបានរត់គេចខ្លួនបាត់ទើបសមត្ថកិច្ចឲ្យស្ត្រីជាម្ដាយដាក់ពាក្យបណ្ដឹងដើម្បីចាត់ការបន្តតាមនីតិវិធី